ចឹងបានថាកន្លែងអត់ស្គាល់កុំចេះតែហ៊ានទៅម្នាក់ឯងប្រយ័ត្នត្រូវគេបោកដូចអ៊ំប្រុសម្នាក់នេះសម្រាប់រឿងហ្នឹងកើតឡើងនៅប្រទេសចិនខេត្តសានស៊ីកើតឡើងតាំងពីឆ្នាំ2025ខែ9តែប៉ូលីសទើបតែដោះស្រាយហើយនៅក្នុងឆ្នាំ2026ខែ7នេះទេដំបូងឡើយមានបុរសម្នាក់អាយុ63ឆ្នាំគាត់មានត្រកូលថាលីអ៊ំប្រុសហ្នឹងគាត់ឈឺថ្មិញឈឺតែមួយឯងហើយក៏ចង់ទៅរកពេទ្យបើកទូរស័ព្ទមកឃើញពេទ្យថ្មិញមួយនោះហាតំណងខ្លាំងមែនតើសំខាន់ឥឡូវហ្នឹងក៏មាន promotion ពិសេសទៀតមានសេវាទៅយកដល់កន្លែងទៀតគាត់ជាមនុស្សចាស់អត់ចង់ពឹងណាគេឃើញសេវាកម្មចង់ចង់ចាប់អារម្មណ៍មែនតើសំខាន់ក្នុង promotion ហ្នឹងដែរគេនិយាយពាក្យថាបើយើងដាំបកគោលថ្មីថ្ងៃហ្នឹងពេលព្រឹកពេលថ្ងៃឡើងញ៉ាំបាយបានហើយថ្មិញខាងគេហ្នឹងល្អជាប់តាន់នៅបានដល់អាយុ100ឆ្នាំមកសេរីចឹងហើយអ៊ំគាត់ជឿពាក្យហ្នឹងមានអីចាញ់បោកគេបដោថ្ងៃបន្ទាប់គេក៏មកយកគាត់ទៅពេទ្យថ្មិញមួយហ្នឹងហើយមុននឹងធ្វើថ្មិញហ្នឹងគេមិនត្រូវ scan ថ្មិញយើងសិនធម្មតាមនុស្សចាស់ថ្មិញដែលខូចគឺមានច្រើនមែនតើខ្លះខូចតែនៅប្រើបានក៏ប៉ុន្តែពេទ្យហ្នឹងខូចដកថ្មិញគាត់ចំនួន12គ្រាប់ហើយក៏ដាំបកគោលឲ្យគាត់ចំនួន10ក្នុងថ្ងៃហ្នឹងអ្នកតគ្នាអាចមើល X-ray បាននិយាយទៅពេទ្យហ្នឹងហ៊ានមែនតើហ្មងហើយអ៊ំហ្នឹងមិនអត់ឈឺណាចាស់ហើយមានជំងឺប្រចាំកាយទៀតជំងឺបេះដូងក៏គាត់មានសពាធឈាមឡើងខ្ពស់ក៏គាត់មានមានជំងឺទឹកនោមផ្អែមទៀតធម្មតាអ្នកដែលមានជំងឺបែបហ្នឹងពេទ្យល្អជាមិនទាំងហ៊ានចង់ធ្វើថ្មិញអីផងតែពេទ្យនេះលេងចឹងចឹងនិយាយទៅអត់មានគិតដល់អាយុជីវិតរបស់មនុស្សសោះហើយនៅចានណាក៏ធ្លាប់មានករណីដកថ្មិញម្ដងច្រើនចឹងដែរជាលទ្ធផលដកបានប្រហែលថ្ងៃអ្នកជំងឺម្នាក់ហ្នឹងក៏ស្លាប់បកមកនិយាយពីអ៊ំហ្នឹងវិញពេទ្យហ្នឹងគឺចង់បូមលុយគាត់ហ្មងបន្ទាប់ពីធ្វើឲ្យពេទ្យថ្មិញយកលុយគាត់ចំនួន2800ដុល្លារនៅមានអាលុយ digital ក៏ពេទ្យហ្នឹងយកដែរពេលគាត់ចេញពីពេទ្យហ្នឹងនៅសល់ត្រឹមតែ4.5ដុល្លារទេទុកជិះឡានក្រុងត្រឡប់ទៅផ្ទះវិញធម្មតា implant ការដាំបកគោលនៅស្រុកយើងថ្លៃណាគេយកគាត់ត្រឹមតែប៉ុណ្្នឹងអត់ដឹងថាជាបច្ចេកទេសរបៀបម៉េចទេហើយខ្ញុំក៏ទៅឆែកមើលខ្លះដែរនៅស្រុកចិនទូទៅហ្មង implant មួយគ្រាប់គឺ620ដុល្លារហើយបើតាមអាពេទ្យដល់អ៊ំហ្នឹងទៅមួយគ្រាប់300ដុល្លារហ្នឹងតមកអ៊ំវិញពេលគាត់មកជួបកូនណាថ្មិញគាត់គឺសិតតែឈៀបហើយគ្រួសារគាត់អត់សោកចិត្តទេពេទ្យអីហ៊ានម៉ែមិនក៏ធ្វើចាឲ្យឆែកមើលពេទ្យហ្នឹងជាពេទ្យល្មិចគេដល់ពេលទៅយកឯកសារពីពេទ្យហ្នឹងណាពេទ្យហ្នឹងទៅសេតែភេទមិនត្រូវផងអ៊ំលីហ្នឹងជាមនុស្សប្រុសតែពេទ្យបែរជាដាក់ថាភេទស្រីហើយគ្រួសារអ៊ំហ្នឹងប្តឹងឡើង3ដងល្មមទៅដោះស្រាយរឿងហ្នឹងចាចឹងហើយបានឆ្នាំ2026ម្ដុំខែ7នេះគេបានកាត់ក្តីឲ្យពេទ្យហ្នឹងណាសងលុយទាំងអស់ទៅអ៊ំលីវិញហើយក៏បិទពេទ្យហ្នឹងចោលដើម្បីសិក្សាពីកំហុសតែដឹងថានៅស្រុកចិនមាន style នេះអត់ទេបិទអាចាស់ចោលបើកអាថ្មីឲ្យអ្នកផ្សេងឈរឈ្មោះវិញតែមេពេទ្យធំនៅដដែលអ្នកដែលបោកគេហ្នឹងនៅដដែលសង្ឃឹមថាយើងនឹងរៀនបានមេរៀនមួយពីរឿងរបស់គាត់កន្លែងណាដែលមិនស្គាល់មិនថាពេទ្យមិនថាសាឡនកុំចេះតែទៅម្នាក់ឯងពិសារឿង promotion ល្អហួសហេតុនេះកុំឆាប់ជឿពេកចុះអ្នកទាំងអស់គ្នាវិញធ្លាប់ជួបករណីចឹងដែរអត់កុំភ្លេច comment នៅខាងខ